គ្នាទេលើកមុនខ្ញុំប្រាប់ថាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាឃើញ Welcome Fest នៅសាលាខ្ញុំហ្មងនិយាយទៅខ្ញុំរៀននៅនេះមួយឆ្នាំហើយអញ្ចឹងអត់មានអីថ្មីទេទេប៉ុន្តែមកហ្នឹងគឺមកដើម្បីរបស់ free ហ្មងដោយសារនៅថ្ងៃហ្នឹងមានក្រុមហ៊ុនច្រើនដែលគេមកចែករបស់ free គេមាន game គេមានអីអញ្ចឹងណាអញ្ចឹងឥឡូវមើលគ្រាន់តែមកភ្លាមគឺបានកូកា free មួយហើយឈរត្មងជួមួយផ្លែតបាន CeraVe tester នេះប៉ុន្តែបានប៉ុណ្ណឹងអត់សុខចិត្តទេដោយសារខ្ញុំចង់បានអា full size ហ៎ចឹងទៅដឹង my god សុខចិត្តឈរត្មងជួយូរណាយូរមែនតើដើម្បីបានលេងហ្គេមគេហ្នឹងហើយក្តៅណាស់អ្នកនរគ្នានេះមនុស្សឡងច្រើនមែនតើឈរចាំក៏ពិតខ្ញុំក៏អត់មានពេលច្រើនដែរប៉ុន្តែជ្រុលឲ្យឈរអីចឹងទៅចាំយកហ្មងទៅហើយមើលទៅអាហ្គេមគេនឹងសប្បាយដែរនេះគេឲ្យគ្រាប់មួយហ្នឹងឲ្យតម្លាក់ចូលទៅក្នុងហ្នឹងហើយវាធ្លាក់ចំប្រឡោះណាយើងបានរបស់ហ្នឹងអញ្ចឹងណាតែវាមានអាអត់បានដែរតែដឹង my god ខ្ញុំសំណាងណាស់បានអានេះ full size ណាឡើងប៉ុណ្ណាណៃតែថាមិនដឹង worth it អត់ទេបើគ្រាន់តែឈរចាំហ្នឹងកន្លះម៉ោងបាត់ហើយហើយឃើញសិតតែមនុស្សខ្ញុំឡើងចង់ពុលមនុស្សបូតច្រើនមែនតើគេមាន society គេមាន insurance មានអឺ app ដែលកូនសិស្សអាច order ម្ហូបបានអីអញ្ចឹងណាមានច្រើនឃើញគេលេងអីចិត្តតែលេងតាមគេទៅប៉ុន្តែខ្ញុំនៅអត់បានយូរទេដោយសារថ្ងៃហ្នឹងត្រូវសម្ភាសការងារហ៎តែមិនថាការងារធំដុំអីទេណា casual job customer service អីធម្មតាហ្នឹងណានិយាយទៅចង់សាកធ្វើថាធ្វើការអត់ហើយណាមួយចង់បានលុយ extra ដែរដើម្បីទុកដើរលេងទិញអីវ៉ាន់អីចឹងណាប៉ុន្តែបើថាទៅពីផ្ទះខ្ញុំទៅហាងហ្នឹងឆ្ងាយឆ្ងាយមែនតើខ្ញុំត្រូវជិះ train ហើយដូរជើងទៀតឡើង1ម៉ោងជាងមិនដល់ ដល់ផ្ទះហើយហត់ខ្លាំងហ្មងដល់ចង់ដល់ផ្ទះនេះ ថ្ងៃថ្មីសកម្មភាពថ្មីអ្នកនរគ្នាចង់ដឹងអត់ថានៅអូស្ត្រាលីរស់នៅជាសិស្សអន្តរជាតិទិញម្ហូបនៅផ្សាររដងហ្នឹងអស់ម៉ានដោយសារតែអានេះខ្ញុំអត់បានត្រៀមថតទេអញ្ចឹងអឺអានេះខ្ញុំទិញហ្នឹងទុកសម្រាប់ធ្វើម្ហូបមួយសាអញ្ចឹងណាប៉ុន្តែអត់ដអត់និយាយទៅខ្ញុំអត់ច្បាស់ថាញ៉ាំបានប៉ុន្មានថ្ងៃទេគ្រាន់ថាបានយូរដែរដោយសារនេះម្ហូបខ្ញុំធ្វើញ៉ាំនៅផ្ទះផងអឺទុកយកទៅសាលាផងហើយញ៉ាំបានគ្នាពីរនាក់អញ្ចឹងណាហើយពួកខ្ញុំទាំងពីរនាក់ហ្នឹងគឺញ៉ាំតិចតិចៗដែរទេ ឃើញមិញហ្នឹងគឺទិញនៅផ្សារចិនហើយឥឡូវនេះគឺមក Woolworths ហើយពេលខ្លះពួកខ្ញុំហៅ Woolies ភាគច្រើនគឺពួកខ្ញុំទិញពីផ្សារដោយសារតែនៅផ្សារចិនហ្នឹងគឺមានគ្រឿងអាស៊ីរបស់របរដែលយើងអាស៊ីត្រូវការអញ្ចឹងណាបើនៅ Woolworths នេះវាអត់មានទេប៉ុន្តែវាមានសាច់វាមានបន្លែអីល្អល្អដែរអញ្ចឹងបន្លែខ្លះក៏មកទិញនៅនេះហើយបន្លែខ្លះទៀតទិញនៅផ្សារចិនអញ្ចឹងណាអានេះអ្នកនរគ្នាអាចមើលបានសកម្មភាពនៅផ្សារពួកខ្ញុំរើបន្លែមិនទិញបន្លែមិនអីអញ្ចឹងណា ចាំដល់ពេលទៅផ្ទះចាំខ្ញុំប្រាប់ថាទិញទាំងអស់ហ្នឹងសរុបអស់មែនទិញលើកនេះពួកខ្ញុំគិតថាធ្វើម្ហូបតែពីរមុខទុកទេអឺទី1គឺស្ងោរស៊ុបគ្រឿងចិនស៊ុបមាន់ហើយមួយទៀតធ្វើមាន់ត្រជាក់មាន់ត្រជាក់ដូចម្ហូបកាហ៎ហើយដោយសារតា girly introvert ចឹងទៅឲ្យតែមកផ្សារគេដឹងតែគិតលុយខ្លួនឯងហើយដោយសារខ្ញុំអត់ចង់និយាយមួយមនុស្សអត់ចង់ឈរចាំទេចង់ធ្វើខ្លួនឯងហ៎គិតទៅវាស្រួលម្យ៉ាងដែរអឺយើងចង់បានអីយើងយកដាក់កន្ត្រកទៅហើយ យកមកកន្លែងគិតលុយយើង scan ហើយអូសដើរមកផ្ទះមក OK ឥឡូវមកមើលថាយើងមកពិសាវិញយើងទិញបានគេខ្លះអឺសាច់ចៀម6ខាំទឹកកន្លះកន្លះគីឡូជាងអឺអានេះគេសាយខាត់ឡេតអឺសាច់មាន់មានពោត4ផ្លែ តាមបាយជូរតាមបាយជូរនេះអត់ចាំទេដងម៉ានតែកន្លះគីឡូជាងដែរអានេះការ៉ុតធ្លាយចេញមកក្រៅអានេះអឺអីគេឧដុនឧដុនទុកញ៉ាំពេលព្រឹកនេះលក្ទឹមអឺមានស្ពៃហើយនឹង ខ្ញីអានេះអីអឺជីវ៉ាន់ស៊ុយជីវ៉ាន់ស៊ុយអានេះគ្រឿងចិនទុកអឺទុកស្ងោរស៊ុបមាន់ហើយពងមាន់អូចុងក្រោយគេស្រាតែស្រាធ្វើម្ហូបទេស្រាចិនអស់ហើយចឹងសរុប សរុបអឺទៅ សារក្រោយហ្នឹងទៅ Woolworths អស់36ដុល្លារហើយទៅផ្សារចិនអស់ដូចជា20ជាងអត់ចាំ20ម៉ានទេអញ្ចឹងសរុបទៅអស់ជិត60រៀលអឺបានប៉ុណ្ណា បានមែនពេល ចាំមើលសិន ចូលដល់ថ្ងៃថ្មីទៀតហើយខ្ញុំត្រូវទៅសាលាតែមុននឹងទៅខ្ញុំយកសៀវភៅទៅសងនៅបណ្ណាល័យសិនអញ្ចឹងអឺថ្ងៃមុនហ្នឹងខ្ញុំបង្ហាញអ្នកទាំងអស់គ្នាពីរបៀបខ្ចីសៀវភៅចឹងឥឡូវមកមើលថាទៅដល់ library ហ្នឹងខ្ញុំត្រូវធ្វើម៉េចដើម្បីសងសៀវភៅគេវិញមុនទៅហ្នឹងគឺជិះ train ទៅហ្នឹងឯងហើយនេះមានទូសៀវភៅហ្នឹងគឺយើងអត់មានអីពិបាកឯងគ្រាន់តែយកសៀវភៅហ្នឹងយកទៅដាក់នៅក្នុងប្រឡោះមួយប្រឡោះមួយណាក៏បានដែរក្នុងទូមិញហ្នឹងគឺវា load receipt ឲ្យហើយហើយមិនបាច់ scan កាត scan អីទេខ្ញុំស្រឡាញ់ library នឹងខ្លាំងជាងគេទីមួយដោយសារវាជិតផ្ទះហើយមួយទៀតហ្នឹងគឺដោយសារខ្ញុំស្រឡាញ់ space ស្រឡាញ់ vibe ហ្នឹងអ្នកនរគ្នាវាមើលទៅអត់ចែងចាំងពេកប៉ុន្តែវាមានពន្លឺមកល្មមសម្រាប់ឲ្យយើងរៀនហើយមានអារម្មណ៍ថា boost productivity ហ្មងហើយបន្ទប់ទឹកអីក៏ clean ដែរនេះគេមានបន្ទប់របៀបឲ្យយើងប្រជុំអីអញ្ចឹងណាចឹងឥឡូវខ្ញុំជិះទៅសាលាហើយវីដេអូថ្ងៃនេះមានតែប៉ុណ្ណឹងឯងជួបគ្នានៅវីដេអូក្រោយ bye bye.